sum amo tani ne matho ratana jasa nam prakat nam sum namaskar kram vai bo prachum bai nai pratrai rat dan mien praput charatana pratham maratana nam prasat charatana ដែលជារតនៈដ៏ឧត្តមឧត្តមប្រសើរពុទ្ធពុទ្ធនៅក្នុងលោកដោយសេចក្តីគោរពជ្រះថ្លាសូមនមស្ការក្រាបថ្វាយបង្គំចំពោះព្រះគម្ចាស់គ្រប់ព្រះអង្គបានស្ដាប់ព្រះធម៌ទេសនាក្នុងនិតិអប់រំជីវិតតាមគន្លងព្រះពុទ្ធសាសនាដោយសេចក្តីគោរពជ្រះថ្លាពុទ្ធពុទ្ធធ្វើនៅសមណិជ្ជរាប់អានចំពោះលោកម្ចាស់អវសោតមេនយុគគង់លើក្រែធម្មវេសនាបានឱកាសនិមន្តចូលរួមសម្ដែងព្រះធម៌ទេសនានាវេលាឱកាសនេះដោយសេចក្តីរាប់អានតពុំពុទ្ធឥតោបរំនិច្ចំធម្មទេសនានទេសសាមៈទីតៃអំពីការប្រារព្ធធ្វើបាទនមស្ការខាងដើមដល់សង្ខេបបែបខ្លីមកប៉ុណ្ណេះក៏តម្រូវដល់ខ្ញុំព្រះករុណាអាត្មភាពទាំងពីរព្រះអង្គនឹងអរតនីនៅព្រះធម៌ដើម្បីសម្ដែងប្រកេនគង់ចាស់ជូនញាតិញោមពុទ្ធបរិស័ទដើម្បីស្ដាប់ជាធម្មទាននាវេលាព្រឹកនេះត្រូវជាព្រឹកថ្ងៃសៅរ៍ពីកើតខែភក្ទបទឆ្នាំវកអត្តសកពុទ្ធសករាជ2560ត្រូវនឹងថ្ងៃទី3ខែកញ្ញាឆ្នាំ2016ពិធីបុណ្យនេះប្រារព្ធនៅនឹងគេហដ្ឋានរបស់អ្នកស្រីខុនសំអាននិងលោកចែមចម្រើនដែលស្ថិតនៅក្នុងភូមិអញ្ចែងលើឃុំពុករស័យស្រុកខ្សាច់កណ្ដាលខេត្តកណ្ដាលដោយអស់លោកជាម្ចាស់ដើមទានប្រធានប្រំបនមានលោកខុនផាន់និងភរិយាប្រំទាំងបុត្រលោកខុនចក់និងភរិយាប្រំទាំងបុត្រអ្នកស្រីខុនសំអាតនិងស្វាមីប្រំទាំងបុត្រលោកខុនសុកជីននិងភរិយាប្រំទាំងបុត្រអ្នកស្រីខុនសំអាងនិងស្វាមីប្រំទាំងបុត្រលោកខុនតូនិងភរិយាប្រំទាំងបុត្រអ្នកស្រីខុនរដ្ឋានិងស្វាមីប្រំទាំងបុត្រអស់លោកអ្នកទាំងអស់គ្នាមានសទ្ធាជ្រះថ្លាបានរួបរួមគ្នាជាឯកច្ឆន្ទផ្ដើមប្ររពធ្វើនៅពិធីបុណ្យគម្រប់ខួប100ថ្ងៃឧទ្ទិសកុសលជូនដល់លោកបាសិកាឡាវលីមដែលបានធ្វើការលកិរិយាទៅកាន់លោកខមុកកន្លងទៅកាលពីថ្ងៃសៅរ៍ទី28ខែឧសភាឆ្នាំ2016យ៉ាងថ្ងៃនេះគឺជាថ្ងៃគម្រប់100ថ្ងៃនៃការធ្វើការលកិរិយារបស់បាសិកាឡាវលីមនឹងដើម្បីឧទ្ទិសកុសលដល់ពពួកញាតិដែលបានលះលោកនេះទៅកាន់លោកខមុកជាយូរអង្វែងទៅហើយនោះផងដែរនៅក្នុងវេលាឱកាសនេះក៏ជាឱកាសមួយដ៏សំគាល់សម្រាប់ខ្ញុំប្រកណ្ណាអាត្មភាពទាំងពីរព្រះអង្គបានទទួលការរតនានិមន្តអំពីអស់លោកដែលជាម្ចាស់ដើមទានប្រធានផ្ដាំបុណ្យដើម្បីបានសម្ដែងនៅព្រះធម៌ទេសនាជាធម្មទានហើយក៏សូមអនុគ្រោះអនុញ្ញាតអធិស្ឋានពីញាតិញោមពុទ្ធបរិស័ទបងប្អូនប្រុសស្រីទាំងអស់ដែលបានអញ្ជើញមកចូលរួមនៅក្នុងកម្មវិធីបុណ្យនេះដោយដើម្បីញ៉ាំងឲ្យព្រះធម៌ទេសនាប្រព្រឹត្តបានទៅជាប្រយោជន៍ទៅដល់បញ្ញាប្រព្រឹត្តទៅជាប្រយោជន៍ដល់អានិសង្សដើម្បីបានបុណ្យកុសលគឺសូមឲ្យញាតិញោមទាំងអស់
Phật tử bảo đại sát cực kỳ dân nhân nữ bạc đại gia ca ni ai tới chi bạc đại gia ca đọc xong cua ạ đục cua tốt đào bật thô pro bạc đại gia ca đại xong cua đào bật thô cứ chi bạc đại gia ca đại ngọt ngọt lọ mình miên xâm lên rung khan tốt đào nét xâm đáy mình miên ca rung khan tốt đào nhiệt nhôm nét xâm đấy bởi ca na bạc đại gia ca nô vừa tới chi bạc đại gia ca u o rư có mọt có lư chlai chlong chỉ đàm nốt cư mình xong cua tốt đào bật thọ tê hay ពេជ្ររបស់ព្រះធម្មានពភិជាអង្គម្ចាស់នេះគឺគ្មាននវ័យក្រៅពីធម៌ទេដែលយើងគួកបីស្ដាប់គួកបីបង្អោនកាយវិជាចិត្តគោរពប្រតិបត្តិហើយសមាទានយកនៅព្រះធម៌នោះយកមកទុកដាក់នៅក្នុងសន្តានចិត្តហើយយើងញ៉ាំងនៅកាយញ៉ាំងវិជាញ៉ាំងចិត្តដែលជាប្រកដីនៃជីវិត របស់យើងនេះឲ្យរស់នៅជាមួយនឹងព្រះធម៌គឺពាក្យទូលមានព្រានប្រដៅរបស់បណ្ឌិតសប្បុរសទាំងឡាយមានព្រះសម្មាសម្ពុទ្ធជាដើមហើយបុគ្គលណាបានគោរពប្រតិបត្តិតាមធម៌របស់លោកអ្នកប្រាជ្ញបណ្ឌិតសប្បុរសគុណធម៌គឺសេចក្តីល្អសេចក្តីសុខសេចក្តីចម្រើននិងចំណែក ในปัญญาก็รวมแห่งกើតមានចំពោះបុគ្គលនោះអញ្ចឹងក្នុងឱកាសនេះអាត្មាភាពនឹងលើកឡើងលើកឡើងព្រះគេសូមចាស់ជូនញាតិញោមពុទ្ធបរិស័ទទាំងឡាយដែលកំពុងតែបំអើកាយវិជាចិត្តដើម្បីស្ដាប់ព្រះធម៌នៃវេលាឱកាសនេះ ប្រាសាទនាងខ្មៅឯលោកម្ចាស់ព្រះអង្គគង់ខាងស្ដាំព្រះអង្គថាវរៈសីឡោចេនសវណ្ណៈគ្រូសូត្រស្ដាំវត្តប្រាសាទនាងខ្មៅដែរញាតិញោមនៅខាងភូមិចេងឯនេះគឺសត្វបានធ្លាប់អញ្ជើញទៅប្រាសាទនាងខ្មៅខ្លះហើយណាបើឲ្យទៅនោះដូចឆ្នាំទៅហ៎បើឆ្នាំទៅមែនទេញោម ហើយចង្ហាន់ឆ្នាំទៅលោកឆាន់អស់ហើយអស់តាំងឆ្នាំទៅអញ្ចឹងឆ្នាំនេះបើអត់ទៅទៀតប្រយ័ត្នលោកអត់អីឆាន់ណាញោមមិនមែនទៅម្ដងឆាន់បាន3ឆ្នាំទេណាបើអញ្ចឹងមិនមែនមើលលីឱកាសពេលវេលាអីអញ្ជើញទៅម្ដងទៀតទៅមួយឆ្នាំឧបបានម្ដងអីទៅណាទៅជួយឧបត្ថម្ភព្រះសង្ឃ ឆ្នាំនេះព្រះសង្ឃបានបួនរយដប់បីព្រះអង្គបាទបួនរយដប់បីអង្គហ្នឹងគឺពុទ្ធបរិស័ទហ្នឹងជួយចិញ្ចឹមនឹងហើយអញ្ចឹងកុំឲ្យខាតពេលវេលាយូរនឹងកិត្តគូសម្ដែងព្រះធម៌តកតងទៅនឹងវត្ថុបំណងនៃការធ្វើបុណ្យរបស់អស់លោកម្ចាស់ដើមបុណ្យនៃវេលាឱកាសនេះគឺយើងធ្វើឡើង ដើម្បីប្រម៉ែប្រមូលនៅកងតាមមហាកុសលឧទ្ទិសជូនចំពោះដល់ម្ដាយដល់ម្ដាយក្មេកឬក៏ដល់បុព្វការីជនរបស់ផងខ្លួនដែលលោកអ្នកទាំងនោះបានធ្វើការលើកិរិយាទៅកាន់លោកខាងមុខហើយអ្វីដែលយើងខ្លាច គឺខ្លាចគាត់នឹងឯងទៅកើតក្នុងទីទាពំរាបស្មើនៅក្នុងទុគតិពលគឺអបាយភូមិមានរូបប្រែជាដើមហើយក៏យើងនឹងចង់ឲ្យគាត់បានទទួលអនុមោទនានៅចំណែកបុណ្យពីយើងបានបដិសន្ធិនៅក្នុងសុគតិភពមានមនុស្សមានសួគ៌ទេវលោកជាដើម នេះគឺថាបំណងដោយក្តីរបស់កូនចៅម្ចាស់ដើមទៀនប្រធានដើមបុត្រនឹងគឺត្រឹមតែប្រពន្ធនឹងទេហើយជាការពិតណាស់នៅក្នុងដំណើរបដិសន្ធិរបស់សត្វនៅក្នុងលោកដែលជាបឋជនទោះបីជាថា
chia hay nẹ bật thoi chôn rư có ca lời gian nẹ bật thoi chôn khá đấy đài bật bật tơ trách rộng con nơ khôn ông vọt tờ song xa đi cứ tay thử miên phốc miên chiết miên cầm nát nâng khóc khóc bực nế tờ tan cầm lăng nây căm để luôn bàn thơ chia cổ xoá rư có chia ác cổ xoá để tầm na rồi bỏ sát lộ đang cứ thạc khóc nha nâng cứ chân ai bà sở ma sám cốt chữ ông bà chá có ông trông trá tha nè hệ thăm mô à thăm mô chắc ụp hôn nè sở mẹ vị ba kể nào à thăm mô nị rì giang nê tế thăm mô ba bê tế sốc bà tăng sở phía vẹ thằng lai bí aoi phal mật đôi khía tê cứ thò muối à thò muối à thò muối nị rì giang nê tê à thò tay non sát tàu cắn túc cả tệ phúc cứ tàu cắn ở rộ bà chỉ đàm thò muối bà bê tê sâu cả tâm rì ai thò tay non sát tàu cắn sâu cả tệ phúc hãy xóm nâng bộ bốt đề ca môi cần lại tiết đây bỏ ông sầm đánh tha thăm mô hạ vệ rẽ cả tệ thăm ở cha rây và thó tay chôn mộc đầm bây trâu trông tay ta là xa nâu bộ quân nẹ đây bộ bật thó ban đây thả thó đây bộ quân ban bộ bật non sát ở ban tàu can sau cả tệ hộp nâng cư pro tại thó nâng chôn mê rạ xa rẽ xa mình ao cát nó khăn ông ở ba dự phung rẽ xa nó bộ côn mình ao luôn nó khăn ông ở nai nơi dự tư ở cơ rẽ xa nó bộ côn mình ao bộ bật tư nó khăn ông tôi chả rắc xây hai trô trông bộ côn nó hỏi ban nó sau cả tệ phốc miên mà nông miên phú tê vô lốc chả đào chân dân khơi thả sập hiệu vẽ tầng lai bì nâng cư tha vì ai phàl khóc nế vì đôi chia sko hay nâng ẩm bắt lần chân sko rùa chiết và bảo vẽ tay tay dần mấy nhóm nhật nhóm sko rùa chiết và bảo vẽ tay tay phạm chứ ẩm bắt rùa chiết và bảo vẽ tay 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 phạm đâm ẩm bâu rùa chiết và bảo vẽ tay tay phạm mà tế rùa chiết và bảo vẽ tay tay và đồn bếch rùa chiết và bảo vệ tay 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 là vinh tật nào rùa chiết và bảo vệ tay tay em tật sở mốt rùa chiết và bảo vệ tay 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 prai giang nam mình thô nâng ạ thô còn chẳng đài ạ thô tay tay non sát tập cắn tục cả tệ phục cái này ạ thô nè chắc tần à tao ạ thô ạ thô nế cứ cai giờ tôi trở rằn vẽ chay tôi trở rằn nâng mà nấu tôi trở rằn tần à đai về pra sở chạ soi trở rằn tần à ngay tôi trở rằn tần à đai về pra chạ ổ đông cả tệ pra sở chạ vô nửa sau mà nẹ sở ca rã tần à ngay ạ thô cả biệt biển kê cả sầm lạp sát lôi trọp hụt của họ cho bao kênh của vanh rứ có ca chong cùng nôm cung cuốn ở thiết chia bát lộp luân khăn kraut mù mau cả đau cả hò cả hai chọp chùm pẹt nâu khăn ông ả rõm miên cam ở quân pram chỉ đám tần nâng hai cứ ạ thò bảo ấy bậc bậc cô nan nâu chỉ môi ạ thò bậc cô nút tiền tay nâng tập cán ở ruộng vì thế đây bọn thầm đánh thả ạ thò mô nị rì giang nê tê ạ thò cứ tay tờ non sắt tập cán ở ruộng nâng ai thò mô ba bê tê sâu cả tăng cứ vì tay ta hơi phòl chia sẻ cái đây sốc tập đo bậc cô nẹ đây bậc bật ạ cổ sol phòl được bảo vía cứ sẻ cái đây tục cậu sol phal rồi bảo vía cứ xịt đầy sọc cái đấy nhổ chân nhôm cột kia sát tận nẹt bật na sọc bờ sát tận nẹt bật na sọc chân cua qua bay bờ bật nâu ở vây đây chỉ hai nò mờ nâu sọc đôi dương trâu ca sọt nâu chân
ចាណាយើងត្រូវការស្ករថ្នោតគេមិនដែលយកទឹកសមុទ្រយកមកដើម្បីរំងាស់យកមកកូវិតឲ្យបានទៅជាស្ករថ្នោតនោះទេតោះតែយកអីញោមតោះតែយកទឹកថ្នោតពីព្រោះនៅក្នុងទឹកថ្នោតវាមានមេផ្អែមវាមានមេស្ករនៅក្នុងអញ្ចឹងណាចង់បានស្ករថ្នោតបើតល់តែរកទឹកថ្នោតយកមកកោយកមកដាំយកមករំងាស់វានឹងបានទៅជាស្ករថ្នោតបាទមែនអីចង់បានសុខហើយទៅប្រព្រឹត្តធ្វើបាបទេអាហ្នឹងវាដូចជាថាចង់បានស្ករថ្នោតឲ្យទៅយកទឹកសមុទ្រដែលមានជាតិប្រៃនៅហ្នឹងយកមករង្វាស់ឲ្យបានទៅស្ករអាហ្នឹងវាខុសរឿងណាស់ញោមណាដល់អញ្ចឹងយើងគួរកាប់បីប្រព្រឹត្តធ្វើអំពើល្អដែលជាហេតុនាំមកនៅសេចក្តីសុខនៅក្នុងសេចក្តីមួយនៃអធកថាធម្មបទព្រះដ៏មានព្រះភ័ក្រជាអង្គម្ចាស់ព្រះអង្គទ្រង់ត្រាស់សម្ដែងអំពីដំណើររបស់បុគ្គល3ពួកពោលគឺបុគ្គលដែលប្រព្រឹត្តធ្វើអំពើបាបបុគ្គលដែលប្រព្រឹត្តធ្វើអំពើបុណ្យមានកុសលជាមិត្តមានកុសលជាទីតាំងនៃការប្រព្រឹត្តនិងបុគ្គលដែលជាអរិយបុគ្គលក្នុងសេចក្តីមួយព្រះអង្គទ្រង់ត្រាស់ថាកេភមេកេឧបៃចន្តេនិរយានបាបកម្មិណោសកាំងសុគតិណោយន្តេបរិណិបន្តេអនាសវាពួកជនខ្លះកើតនៅក្នុងគររបស់មនុស្សពួកអ្នកខ្លះធ្វើអំពើអាក្រក់ហើយទៅកាន់នរកពួកអ្នកខ្លះមានគតិល្អទៅកាន់ឋានសួគ៌ពួកអ្នកខ្លះមិនមាននៅអាសវៈគឺបរិនិព្វានសេចក្តីនេះព្រះអង្គសម្ដែងប្រារព្ធនៅក្នុងរឿងរ៉ាវនៃបថេរៈមួយព្រះអង្គនាមថាតេសថេរៈដែលលោកតែងតែចូលទៅកាន់ទទួលចង្ហាន់បណ្ឌបាទអំពីផ្ទះរបស់ជាងកៅមនីម្នាក់នៅក្នុងក្រុមគ្រួសាររបស់គាត់មានទាំងគាត់មានទាំងភរិយាមានទាំងកូនរបស់គាត់ហើយគាត់មកគ្រួសារហ្នឹងគឺតម្កល់ខ្លួនតួនាទីហ្នឹងដូចជាម្ដាយរបស់ប្រធារៈអញ្ចឹងទទួលគុតគង់ចង្ហាន់របស់ដល់ប្រធារៈហ្នឹងអស់រយៈកាល12ឆ្នាំថ្ងៃមួយព្រះរាជាប្របាទបសេនតិកោសលព្រះអង្គទ្រង់ឲ្យនៅកៅមនីយកមកឲ្យជាងឲ្យជាងនឹងដើម្បីខាត់ដើម្បីរំលីងនឹងឲ្យស្អាតហើយនឹងយកទៅប្រគល់ថ្វាយព្រះអង្គវិញកៅមនីនឹងថ្លៃណាស់ស្រាប់តែថ្ងៃមួយពេលដែលជាងកៅមនីគាត់ធ្វើមហោបធ្វើអីហើយនឹងក៏ដៃគាត់នឹងវាមានប្រឡាក់ទៅដោយឈាមហើយពេលដែលគេយកកៅមនីយកមកហុចឲ្យគាត់នឹងយកដៃដែលប្រឡាក់ឈាមនោះទៅទទួលកៅមនីពីអាមាត្យដែលព្រះរាជាប្រោមកហើយយកទៅទុកមកកន្លែងយកទៅទុកមកកន្លែងទៅក៏យកបាតរបស់ប្រធេរៈប្រទេសសថេនឹងយកទៅដើម្បីរៀបចំដាក់បាតដាក់អីនឹងយកមកប្រគេនលោកវាចៃដន្យនេះផ្ទះគាត់នឹងចិញ្ចឹមសត្វក្រៀលមួយញោមហើយអាសត្វក្រៀលហ្នឹងតើកាលណាវាធំក្លិនបានទេធំក្លិនឈាមណាវាធំក្លិនឈាមហ្នឹងតែងតែទៅរកឲ្យតែធំក្លិនឈាមកន្លែងណាទៅរកឯហ្នឹងស្រាប់តែទៅវាទៅឃើញដុំកៅមនីហ្នឹងដែលប្រឡាក់ទៅដោយឈាមវាស្មានថាដុំសាច់ក៏លេបកៅមនីហ្នឹងបាត់ចូលនៅក្នុងពោះទៅសត្វក្រៀលហ្នឹងមកញាតញោមស្គាល់សត្វក្រៀលទេសត្វក្រៀលនឹងរៀងអាម៉េចអាត្មាកាលពីមុនដែលឃើញដែរបើធ្លាប់ឮសូនលោកតាសិនស៊ីសមុទ្រច្រៀងនោះសម្រែកសត្វក្រៀលវាដៀលជេរស្ដីយោអីគេអីកាកៃញោមមនុស្សលោកកាកៃចិត្តចាតសាវានោះផ្លេចឲ្យលោចាបែបលោចាមិនស្រួលហ្នឹងសត្វក្រៀលហ្នឹងកវារៀងវែងដូចកប់អញ្ចឹងញោមប៉ិនតែធំជាងកប់បើឲ្យចំពោះវាហ្នឹងវែងលេបកៅមនីហ្នឹងចូលក្នុងពោះទៅប្រតិរៈកលេទៅឃើញបើឃើញឃើញសត្វក្រៀលហ្នឹងលេបកៅមនីហ្នឹងចូលទៅហើយក៏គិតក្នុងចិត្តថាបើសិនជាអាត្មាអញ
Prap tha sat kriel ni ve lep kae mani chao tau chieng kae mani prakat chea samlap kriel nang chang athma anh prakat chea mien sik kdai sao mong da sal va athma anh chang lok sa ngom lok kit pi chan na ku ko bai thoe yang mai srap tae chieng kae mani pe dai dak baat hai ai hai yo baat yo ma thvai prathera đó là pê thoai bát đó là thê rẽ hãy nghĩa thầm mơ cao mà nấy bát bát cực cất thả miên là nà thế miên là thê rẽ năng hả hãy xua bà bôn xua con ta miên là nà do cao mà nấy năng thế bà bôn này con lại thả ọt thế nhằm ọt miên vô thế thế bà chẳng miên là thê rẽ năng hơi để dương không chỉnh châm ọt đọc bì chân năng mà hơi không tùm nốt bằng rong tí bằng phót chất ở cọc mình đi thay na bờ bát bờ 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 đi chia hai dương là đòn là tô vàng thôn thao sông bay từ dương nâng tơ chỉ tia sạ tơ chỉ nẹp bầm ra bờ bờ đi chia co mình xong nâng tầm lái nay cao mình đi đi phong chân miên tập bờ thầy rạ nâng chỉ nẹp dò tê xua lô lô thả tham á ọt đằng tê tham á mình bàn dò tê miên tê lô ai nâng nẹp dò tham á ọt bàn dò tê lô lại tập bờ năng chiêng cai mà đi nếu ai có đòi cai vô kho và có khả năng chết ở hỏi tha và thầy rẽ đang chỉ nhẹ do cai mà đi tớp chấp và thầy rẽ đang chọn hay do sai rất rất và cai lố có nhiều chọn và cai rất rất đang bật ra từ bây ở lột đang chư chọc chạp tới lột lại lột mẹ mình chư tới lột chư vấn đề lột sẽ lạnh sau chiến nhiều nhiệt nhộm lúc sẽ lãnh sâu chiến này. Lúc lại sâu mong đó sâu bỏ lúc nó thoa mê ta để đo chênh phí bật tây bỏ lúc nó chùm cua sát kia nó rồi ta bởi thân chỉ prap tới bởi quạt chía phim chiến cao mà đi nâng ai xâm lạc sát kia nâng bắt bằng chỉ vật chẳng là thầm anh mình ai ai sát kia đi xa lạc bàn tê lúc sọc chặt tròn rồi hốt đo chiến cao mà đi rất rất chiêm tranh tam chỉ mọc phong chiêm tranh tam từ chịa phong tranh tam mọt phong tranh tam khnêch nâng phong chiêm cao mà đi nâng do đây nâng bay phong lăng chỉ cung phong thưa ba bà thầy rẻ đó là pê chiêm nâng vừa hô tranh mau pi chỉ mọc pi mọt pi khnêch rồi ba bà thầy rẻ nọ sạt kia lấy vừa thông khăn chiêm tiết nhổ vừa thông khăn chiêm tiết vía máu mà si chiêm này hô chênh đi và thay rẽ nữa chiêng cao mà này nó có bông từ khăn khăn phóng tô sạc có bông ở chỗ toát sạc kia mà chương nâng thâm tao tiết tiết chênh vì nâng tao sạc kia nâng sạc bắt bông chỉ vật tử bán và thay rẽ xua mà này là bà xót ta sạc kia nó bắt bông chỉ vật hai đường nấu bàn tờ mơ mớ ngọp ấy sạt đang ngọp ấy lột ấy nó còn ngọp đôi sạt kia đang đây ao ta mình xa được thiệt bàn lột thạp bờ sân chỉ sạt kia đang ngọp hái bạch bằng chỉ vật hái ạt mà tập cho tam bất cao mình đi được bò ở bà sọ cứ sạt kia đang anh chỉ nhẹ liệt tờ đông tớ priem nâng anh chiêng cao mà đi nâng do cờ bắt do tổ vẽ phu sát kia nâng mất hơi cao mà đi do máu mà thay công và thay rẻ hay bộ bột nâng vò ở đây nâng vò cầm ao phơ ba và thay rẻ lúc mình men thì nẹt do tê để bộ bột chất lõ công và chất lõ vò ở đây phân tay ở đây nâng anh đòi tô xạ châu tờ hai đòi ca vô trở lắm mình sẽ đạp bị vò co rồi bỏ bộ bột đây phơ ba và thay rẻ rồi hốt ban đăng ca bật mau xong khẩm ma tô và thay rẻ ban và thay rẻ lột thà atma co mình miên tô ba sọ co mình miên tô đây để miên tô nâng cư chỉ tô rồi bỏ vọt đạn chiến cao mình đi trong liêm tô cầm ho rồi bỏ luôn xong thì môn và thay rẻ mau tổ tô chẳng hạn đâu te rồi bỏ luôn và to tổ tiết tai và thầy rẽ lột hơi những pi tô này ca cậu châu tập căn tập câu rưới rưới cờ lột chốt mà căn tập câu nâng lột tha cầm lang small mà thma rớt tập tu chẳng hạn ban tập bàn ná
อธมาชันปปันนังจอในหายก็จังตือตือประดมีนประเพศจะอ้อมไปจ้าปะอ้อมตรงดังสิกใดดังหายปะอ้อมตรงตราประเทียฐานนั่งไงโยมแม่ปะอ้อมตรงตราถักแก้วผมเมเกอปายจันเตนิริยังปาปะกามิโนสักแกงสกัดเตโนยันเตปะริณปันเตอานาสวาពួកជនខ្លះកើតនៅក្នុងគន់នៃមនុស្សពួកអ្នកខ្លះធ្វើអំពើអាក្រក់អ្នកខ្លះដែលធ្វើអំពើអាក្រក់តែងតែទៅកាន់នរកចំណែកបុគ្គលអ្នកមានគតិល្អតែងទៅកាន់សុគតិភពឯបុគ្គលអ្នកដែលអស់នៅអាសវៈគឺបរិនិព្វានអាយស្មាអនុខេរៈមនីលអនុថាដ៏មានអាយុខ្ញុំកណាថ្មាទេសមកព្រះអង្គឯងវាឡើង25នាទីទៅហើយនៅឡាយអនុថែក្អកកហេមក្អកកហេមកហេមក្អកក៏អស់ចិត្តទៅឆាន់ទឹកសតនឹងអស់ជាងកលាស់ដបទៅហើយមិនទាន់បានទេសទេខ្ញុំកណាលើករឿងសេចក្តីមកដល់ត្រង់ចំណុចដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងពាក្យថានេះចង់ឲ្យអនុថែចូលរួមបកស្រាយអធិប្បាយអំពីដំណើររបស់បុគ្គលទាំង3ពួកនេះត្រង់បុគ្គលអ្នកដែលប្រព្រឹត្តអាក្រក់បុគ្គលអ្នកដែលទៅកាន់គន់និងបុគ្គលដែលមានគតិល្អនិងបរិនិព្វាននេះតើមានសេចក្តីនៃយ៉ាងណាហើយក្នុងចំណោមនៃជនទាំងអស់ទាំងបថេរៈទាំងជាងកែមនីភរិយានិងកូននិងសត្វគ្រៀលនោះតើមានគតិមានដំណើរនឹងទៅទីណាផ្សេងគ្នាយ៉ាងណាហើយព្រោះហេតុអ្វីណាសូមរតនានិមន្តលោកម្ចាស់ចូលរួមសម្ដែងសេចក្តីនេះឲ្យបានវត្ថាពិស្ដាដើម្បីបានជាប្រយោជន៍ជាធម្មទានសម្រាប់កូនចាស់ញាតិញោមពុទ្ធបរិស័ទទាំងអស់តាមការគួរសូមអនុមោទនាព្រះករុណាម្ចាស់សូមលំអត់លំអោនកាយវាចាចិត្តលើកំបាំងគោកអញ្ជលីគោរពនមស្ការថ្វាយបង្គំចំពោះប្រជុំ3នៃព្រះត្រៃរតន៍មានព្រះពុទ្ធរតន៍ព្រះធម្មរតន៍និងព្រះសង្ឃរតន៍ដោយសេចក្តីគោរពជ្រះថ្លាគិរវៈសង្ខេបបាត់បែបផ្លៃតែប៉ុណ្ណេះសូមគោរពនមស្ការថ្វាយបង្គំចំពោះគុណចាស់ព្រះអង្គដែលបានស្ដាប់ឮសម្លេងពធនេះវេលាឱកាសនេះនឹងនៅក្នុងនីតិអប់រំជីវិតតាមកន្លងពុទ្ធសាសនាដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាសូមធ្វើការគោរពនមស្ការចំពោះព្រះមហាថេរផងគ្រូចារិកាវត្តប្រសាទនាងខ្មៅពនាមផតបណ្ឌិតោភិនវុធីដែលមានព្រះវត្តមានគង់នៅលើក្រែធម្មាសនៈនាវលីឱកាសនេះដោយសេចក្តីគោរពជ្រះថ្លាសូមចម្រើនពរចំពោះញាតិញោមជាពុទ្ធបរិស័ទម្ចាស់ទានប្រធានដាបុណ្យញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលឋិតនៅទីកន្លែងនេះគឺក្នុងភូមិអញ្ជើញលើឃុំពុករិស័យស្រុកសាច់កណ្ដាលខេត្តកណ្ដាលដោយសេចក្តីរាប់អានអំពីបព្វភាពផានទេធិរៈបពិតព្រះមហាថេរដែលចម្រើនសាធុវោអលោកញាតិញោមជាពុទ្ធបរិស័ទបន្តបន្តជាប់សេចក្តីនៃការប្ររព្ធវិបត្តិនៃការដោះសង្ខេបបាត់បែបផ្លៃមកប៉ុណ្ណេះនេះក៏បានឱកាសពេលវេលាដ៏សមគួរសម្រាប់ខ្ញុំប្រកាសករណីថាទឹកលើកឡើងយកទៅពធដែលសម្ដែងជាធម្មទានតែគេនឹងចែកជូនដល់គុណចាស់ញាតិញោមពុទ្ធបរិស័ទបានស្ដាប់
ញាតិញោមបានស្ដាប់នៅធារណីការរបស់ព្រះមហាថៃហើយលោកថាអាត្មានេះគង់នឹងនៅចាំនឹងអកកហេមអកកហេមទឹកសុទ្ធអស់កលះដបហើយប៉ុន្តែតាមពិតនឹងលោកលីពេលយកមកទឹងដងយ៉ាងម៉េចបានបកគលផ្លែមីក្រូឲ្យអនុថែទៅចាប់វ៉ាប់មិនមែនចាប់ទឹកសុទ្ធទេសិតទៅអូឈីខ្ញុំលោកជាងអនុថែអនុថែចាប់វ៉ាប់ទឹកសុទ្ធប៉ុនមហាថែវ៉ាប់អូឈីប៉ាប់ទៅកម្លាំងលោកបន្តិចព្រោះ25នាទីស៊ីដាច់ម្នាក់ឯងអាត្មានេះនៅកដោចកដែងខកកហេមខកកហេមហើយទេសនានឹងលោកថាបានវត្តថាបណ្ដាអឺហើយបើពឹងស្ដាវត្តថាពឹងស្ដានឹងដល់តែផុតមកឆាន់បានពឹងស្ដាបានណាញោមប៉ុន្តែមិនអាចទេបើទេសឲ្យសម្លាប់ខ្លួនឯងដែរអត់ទេទេណាញោមធម្មតារូបទេសាចង្ហាន់មកចង្ហាន់ងាប់មែនអត់ញោមមកចឹងអត់អាចវត្តថាពឹងស្ដាទេទេសសម្លាប់ខ្លួនឯងជួយមិនបានទេញោមបើអញ្ចឹងតែបសំទូតែអាចពលានឹងជាត្រៃដោយមិញហ្នឹងគាត់តែយកមកចាគាត់បានមកទូដល់មុខហ្នឹងហើយតែកូនឯងយកទៅទេយូរតិចទៀតយកបានទៅចោលកលីអស់អញ្ចឹងអត់ទូទេល្មមល្មមចិត្តញោមពុទ្ធបរិស័ទនឹងឯងស្ដាប់ហើយបានប៉ុន្មានយកប៉ុណ្ណឹងបាទឥឡូវនេះមហាថែប្រមខាងនៅនៃដីដែលព្រះបរមស័ក្តិជាចាស់នៃយើងព្រះអង្គបានត្រាស់សម្ដែងគោរពចំពោះជាកាមនីនិងវិខុព្រះអង្គពនាមសតិសដ្ឋែក៏ដែលមានសម្បត្តិរឿងរ៉ាវនឹងញាតិញោមពុទ្ធបរិស័ទបានស្ដាប់ព្រះមហាថែព្រះអង្គបានសម្ដែងបញ្ជាក់ហើយបន្តែអ្វីដែលចង់បញ្ជាក់ចំណុចចុងក្រោយនេះគឺនៅត្រង់សេចក្តីនៃព្រះពុទ្ធគាថាព្រោះដែលព្រះពុទ្ធបរមគ្រូជាម្ចាស់ព្រះអង្គបានត្រាស់សម្ដែងប្រពន្ធចំពោះជាងកែវនីនិងភិក្ខុទេសដ្ឋែដែលព្រះអង្គសម្ដែងកែបមេកេអបច្ចន្តិនិរយ៉ាងបាបកម្មិណោសក្កៀងសុខតិណោយន្តិបរិណពន្តិអនាសវាជុនពួកខ្លះព្រះអង្គសម្ដែងអញ្ចឹងតែជុនពួកខ្លះអ្នកកើតនៅក្នុងគរនៃមនុស្សអ្នកណាធ្វើនៅអំពើបាបទៅកាន់នរកបុគ្គលអ្នកប្រព្រឹត្តធ្វើនៅអំពើល្អបុគ្គលនោះបានទៅកាន់ឋានសួគ៌រីឯបុគ្គលអ្នកដែលអស់នៅអាសវៈបុគ្គលនឹងឯងរមែងរំលត់ខាន់ចូលទៅកាន់ព្រះនិព្វាននេះគឺជាសេចក្តីនៃធម៌ដែលព្រះអង្គបានប្រកាសសម្ដែងដែលព្រះអង្គសម្ដែងថាជនដែលកើតក្នុងគរនៃមនុស្សវាមានប្រភេទផ្សេងផ្សេងគ្នាណាណាធ្វើធ្វើអំពើអាក្រក់ទៅបាត់បង់ជីវិតទៅអបាយភូមិហើយណាធ្វើអំពើល្អទៅអស់ជីវិតទៅឋានសួគ៌ហើយណាដែលមិនមានកិលេសបុគ្គលអ្នកដែលអស់អាសវៈនឹងឯងបុគ្គលនោះលោកណាកាលណាបើអស់ជីវិតទៅបុគ្គលនឹងឯងរមែងចូលទៅកាន់ព្រះនិព្វានក៏វាមិនខុសអីយិនយោមពុទ្ធបរិស័ទណាញាតិញោមមានកូនដែលកើតមកចេញអំពីតីរបស់ញោមតែមួយហើយប៉ុន្តែកូនមិនមែនវាមិនមែនល្អទាំងអស់ហើយណាមែនអត់ញាតិញោមមកកូនចេញមកពីតីមួយប៉ុន្តែមួយពៅដូចគ្រាន់ជាគេនិយាយទៅស្ដាប់ណែដល់អាបងគេឬអាកដាលគេនេះអត់ទេតែកូននេះនិយាយម្បាក់តែនិយាយឲ្យភ្លាមវាសម្លាប់ភ្លាមថាឲ្យភ្លាមគឺឌឺដល់ឲ្យភ្លាមអញ្ចឹងបានពាក្យខ្មែរយើងថាដូងមកធ្លាយវាមានតក់មាននីលញាតិញោមដែរឮអញ្ចឹងអត់ញោមមកបានតែក្តីដូងមកធ្លាយនឹងឯងវាមិនមែនមែនបានការទាំងអស់ដូងមកធ្លាយនឹងឯងវាមិនមែនមានប្រយោជន៍ទាំងអស់ទេវាមានអាខ្លះទៅបានប្រយោជន៍អាខ្លះទៅអត់មានទឹកអីបន្តិចសោះគេហៅទៅដូងស្ដោញាតិញោមស្គាល់ដូងស្ដោអត់ស្គាល់អត់
ណាបាទបាយសពឡើងបេះដូងដូងស្ដោគឺអត់មានទឹកអត់មានសាច់អត់មានអីទាំងអស់ទៅទេទៅអញ្ចឹងយ៉ាងណាមិញមនុស្សទាំងឯងដូចគ្នាអញ្ចឹងបាទពេលខ្លះទៅវាក៏ប្រកបទៅតាមកណ្ដងធរទៅហើយពេលខ្លះទៀតទៅវាក៏មិនប្រកបទៅតាមកណ្ដងធរទៅទី1គឺអាស្រ័យអំពីអព្យាស្រ័យមកអំពីអតីតៈហើយទី2គឺអាស្រ័យជាមួយនឹងកិរិយាការប្រព្រឹត្តពេលបច្ចុប្បន្នអបរួមជាមួយនឹងសង្គមបច្ចុប្បន្ននឹងផងវាអាចបដូរអចរិតលក្ខណៈបុគ្គលអ្នកប្រព្រឹត្តធ្វើនឹងឯងឲ្យផ្សេងផ្សេងគ្នាអ្នកខ្លះស្រឡាញ់បុណ្យទៅអ្នកខ្លះស្រឡាញ់ល្អទៅអ្នកខ្លះមិនស្រឡាញ់បុណ្យមិនស្រឡាញ់ការប្រព្រឹត្តធ្វើអំពើល្អស្រឡាញ់រឿងបាបទៅវាផ្សេងផ្សេងគ្នាអញ្ចឹងវាមិនអាចដូចគ្នាបានទាំងអស់ទេពេលខ្លះអាត្មាចេះតែអង្គុយឆ្ងល់អង្គុយឆ្ងល់យ៉ាងម៉េចតែឆ្ងល់ឆ្វាយញាតិញោមស្គាល់ស្វាយអត់ឯឆ្វាយឆ្វាយអ្នកត្រាំកក់សុទ្ធទៅញោមតោះតើអាត្មាអ្នកត្រាំកក់ស្វាយឯញោមអាត្មាចេះតែឆ្ងល់ឯចោះវាចាំបាច់មានស្វាយស្វាយកែវចិនមោងកែវកែវរមៀតស្វាយឯទៀតខ្ញុំស្វាយសេះពុំសែនស្វាយប៉មហើយចុះស្វាយតមួយហេតុអីបានគេដាក់ឈ្មោះផ្សេងគ្នាខ្ញុំមកញាតិញោមមានឆ្ងល់អត់ញាតិញោមឆ្ងល់អត់ឆ្ងល់មិនទៅសួរអ្នកតាមស្វាយស្វាយដូចគ្នាបានតែគេដាក់ឈ្មោះទៅផ្សេងផ្សេងគ្នាបានតែគេដាក់ឈ្មោះគេមើលទៅតាមរបៀបស្វាយនឹងស្វាយនឹងយ៉ាងម៉េចប៉មស្វាយប៉មគេមើលទៅអូទម្រង់ត្រង់ត្រាយវាដូចប៉មអញ្ចឹងទៅអាកៅចិនហ្នឹងផ្លែវារៀងសសរៀងផ្អែមបន្តិចហ្នឹងគេដាក់កៅចិនទៅມັນអញ្ចឹងឯងញោមអញ្ចឹងមនុស្សដូចគ្នាញោមមនុស្សដូចគ្នាដូចគ្នាត្រង់ណាថាឈ្មោះតាមមនុស្សដូចគ្នាប៉ុន្តែប្រភេទផ្សេងគ្នាពេលខ្លះគេដាក់ទៅសុកទៅសៅយាយម៉ៅទៅទូចឯងអញ្ចឹងទៅអោអ្នកខ្លះទៀតគេដាក់ពូត្រុកពូព្រីងមីងព្រោះអីអញ្ចឹងទៅ